ាទអនុញ្ញាតសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពជាទីមេត្រីស្វាគមន៍ចូលមកកាន់កម្មវិធីកសិកម្មនិងការអភិវឌ្ឍរបស់ស្ថានីយ៍ទូរទស្សន៍និព័ន្ធ NTV HD បាទនៅសប្តាហ៍នេះបាទក៏មិនខុសពីសប្តាហ៍មុនដែរដែលពីកម្មវិធីចែងទៅនាំអារម្មណ៍របស់លោកស្រីនាងកញ្ញាទៅតាមបណ្ដាខេត្តជួបជាមួយនឹងសហគ្រិនក៏ដូចជាអ្នកដែលចិញ្ចឹមអ្នកដែលគាត់ប្រកបរបរកសិកម្មទទួលបានជោគជ័យក៏ដូចជាអ្នកដែលមិនទាន់បានជោគជ័យដែលគាត់កំពុងតែត្រៀមនឹងទទួលជោគជ័យនោះបាទអញ្ចឹងនៅសប្តាហ៍នេះបាទក៏មិនខុសពីសប្តាហ៍មុនដែរដែលពីកម្មវិធីបាទនឹងនាំអារម្មណ៍លោកស្រីនាងកញ្ញាទៅជួបជាមួយនឹងបងប្រុសបូរិនដដែលបាទនៅក្នុងទឹកដីនៃក្រុងស្វាយរៀងខេត្តស្វាយរៀងដែលបងប្រុសបាទជាសហគ្រិនម្នាក់បាទដែលគាត់បានរៀបចំបាទធ្វើបាទកសិកម្មរបស់គាត់តែនៅក្នុងទ្រង់ទ្រីតូចនៅឡើយទេមិនទាន់បានជាទ្រង់ទ្រីធំនៅឡើយទេអញ្ចឹងនៅក្នុងសប្តាហ៍នេះបាទចង់ដឹងថាតើបងបរិននឹងនាំអារម្មណ៍លោកស្រីនាងកញ្ញាជួបជាមួយនឹងដំណាំអ្វីកសិកម្មប្រភេទណានោះបាទសូមអញ្ជើញជួបជាមួយនឹងបងបរិនជាមួយនឹងខ្ញុំបាទដូចតទៅបាទសូមអញ្ជើញជិបសួរបងអេពងធ្វើអីបងហ្នឹងបាទកាប់ជ័យទីមួយវាដល់ថ្ងៃវាទុំអញ្ចឹងយើងកំពុងទៅហើយយើងកាប់វាទៅអញ្ចឹងហ៎ហើយអើយ៉ាមានស្តងថ្មីកាប់តម្លាក់អញ្ចឹងហ្មងហ៎អូយើងជួយទុបឯងជួយទុបអត់អត់បាច់ទេអូតាមជ័យខ្ពស់ខ្ពស់វាបាក់អញ្ចឹងក៏អញ្ចឹងមានច្ដើមានអីអូបាក់មកសពមកចេញស្ទងណាចេញចេញស្រីរៀង 100% ហ្នឹងនេះចេញស្រីរៀងយកអត់មានជាតិគីមីទេបងណាបាទតែយើងមិនមានការប្រើជាតិគីមីទឹកទឹកដក់មិនមែនជ័រទេជ័រជ័រវាមានជ័រដែលជាកាត់នៅចាំស្ទងមានជ័រហើយយើងឃើញថាហើយមិនបាច់ដែរបងទិន្នផលវាហ្នឹងមិនបាច់ដែរចេញចេញខាងខ្ញុំនេះទិន្នផលវាមិនចាញ់ពីអ្នកទីការខាងចឹងចាមទេបាទចឹងហើយអូយសិនណាបងគួយសិនអូយអឺឃើញមេឃមេឃក្តៅហើយបងឯងតិចតបតិចតបដល់អត់ឃើញសម្រាកឃើញអីសោះហើយអូអត់មានពេលសម្រាកសោះហើយមិនបានអត់សម្រាកយប់ពេលខ្លះការគិតវាច្រើនជាងការដេកមួយយប់ទោះភ្លឺអត់លក់ទៀតដោយសារបានឲ្យតែមេឃភ្លឺព្រោះវាមានការងារដែលត្រូវធ្វើបន្តទៀតឯងចាំមើលបងឯងគិតការងារគិតការងារច្រើនច្រើនមកមឹងហើយចូលប្រពន្ធគិតមិនទៅប្រពន្ធគាត់គាត់អត់មានគិតពីអាការគិតរបស់យើងទេដោយសារគាត់អាការងារទាំងអស់ហ្នឹងគាត់មិនត្រូវចាប់អារម្មណ៍ប្រមាណទេដោយសារយើងជាអ្នកធ្វើផែនការយើងអ្នកគិតអញ្ចឹងគាត់អាចបានធ្វើផែនការជាមួយយើងអញ្ចឹងគាត់ទៅជាស្មុគស្មាញនៅពេលដែលយើងអ្វីដែលយើងចង់ជម្រាបទៅគាត់ហ្នឹងគាត់ថាធ្វើប្រមាណឆ្នាំហើយឃើញថាគេលុយចាញ់រហូតអត់មានចូលអញ្ចឹងយើងគាត់អស់សង្ឃឹមតែយើងមានចាក់ខុសវិស័យរបស់យើងយើងវិនិយោគសកម្មភាពក៏ដូចជាបែរថាខ្ញុំមិនមានដើមទុនប៉ុន្តែខ្ញុំមានពេលវេលារបស់ខ្ញុំវិនិយោគពេលវេលាហ្នឹងគ្រប់គ្រាន់ទៅលើវិស័យកសកម្មហ្នឹងគឺបែរថាយើងមានគ្រប់គ្រាន់ពេលវេលាដីសាខ្ញុំពាក់ព័ន្ធនឹងការងារចៃទេនៅក្នុងរូងជាងខ្ញុំធ្វើតែទួយឯងខ្ញុំធ្វើតែអ្វីដែលគេអត់ទាន់ចេះអញ្ចឹងខ្ញុំចេះខ្លួនខ្ញុំហើយខ្ញុំបរៀនឲ្យអ្នកដទៃធ្វើទៀតវាជាការងាររុចរាល់ប៉ុន្តែវិស័យកសកម្មគឺយើងត្រូវការទិន្នន័យហ្នឹងយើងត្រូវប្រមូលយើងធ្វើសកម្មភាពឲ្យសពបែបយ៉ាងទាំងអស់គឺខ្លួនយើងគឺត្រូវកាប់ដីគឺកាប់ដីយើងធម្មតាយើងជាខ្ញុំបានសិក្សាឲ្យកសិករយើងភាគច្រើនគឺជាកសិករគ្រាន់តែផលិតគន់តែល្អមើលគន់តែឆ្អែតរំពេះហើយហ្នឹងវាមិនមែនជាកសិករសហគ្រិនដូចប្រទេសគេដែលនៅជិតខាងយើងហ្នឹងគឺកសិកររបស់គេហ្នឹងគេមានផែនការរបស់គេគេផលិតបានត្រឹមត្រូវរបស់គេអញ្ចឹងការផលិតរបស់គេហ្នឹងគឺមានការចំណេញប៉ុន្តែខ្ញុំមើលឃើញកសិករនៅប្រទេសកម្ពុជាគឺផលិតបែបផែនមួយដែលថាធ្វើហីចឹងការតន័យគឺប្រមូលបានគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យខាត់បងអញ្ចឹងបើសិនជាយើងធ្វើកសកម្មទោះឲ្យយើងប្រមូលតន័យយើងរកធ្វើម៉េចឲ្យថ្លៃដើមនឹងយើងកាន់ធ្លាក់ចុះហើយផលិតផលរបស់យើងនឹងកាន់តែខ្ពស់បែរថាយើងផលិតទៅគឺវាមានសុខភាពទីមួយគឺយើងអ្នកផលិតហ្នឹងគឺអត់មានប៉ះពាល់ឲ្យដូចខ្ញុំ
នៅកសិដ្ឋានរបស់ខ្ញុំគឺអត់មានសារធាតុគីមីមួយដំណក់យកមកដាក់នៅកសិដ្ឋានឯងអញ្ចឹងអ្វីដែលខ្ញុំត្រូវកែប្រែគឺខ្ញុំត្រូវកែប្រែដីនៅទីនេះដែលខ្ញុំមានដីផ្ទាល់ខ្លួន30អាស្មើនឹង3000មេត្រាខ្ញុំធ្វើការអភិវឌ្ឍដីនៅទីនេះឲ្យអស់លទ្ធភាពអញ្ចឹងខ្ញុំមានឱកាសកែប្រែដីនេះហើយខ្ញុំនឹងធ្វើការសិក្សាស្រាវជ្រាវទៅលើវិស័យកសិកម្មនេះហើយខ្ញុំក៏មានគំនិតមួយចែកអំលែកនៅបទពិសោធន៍ទាំងអស់ហ្នឹងទៅដល់ជាកសិករយើងទូទាំងប្រទេសផងដែរបាទបាទអីតែមកវាហត់ហត់ដើរមកវាឆ្ងាយក្តៅបាទដើររោមអាយទ្រាំឃើញរោមរោមឃើញនឹងជាការជេកហើយដល់ពេលមកសួរមកអង្គុយនិយាយមួយថ្ងៃអត់តន់និយាយប្រាប់ទស្សនិកជនថាចង់និយាយពីអីហ្នឹងនៅនេះអង្គុយនិយាយចង់ចប់មកវាអីអញ្ចឹងទស្សនិកជនទីក្រុមទីមត្រីបាទបងប្រុសបាទជាបងប្រុសបរិញ្ញបាទដែលកាលពីសប្តាហ៍មុនបាទលោកស្រីនិងកញ្ញាក៏បានជួបហើយហើយបងប្រុសជាបើនិយាយទៅជាកសិករជាសហគ្រិនមុនបងសហគ្រិនផងបាទជាកសិករផងបាទហើយចិញ្ចឹមគោផងបាទហើយនៅក្នុងសប្តាហ៍នេះបងប្រុសបរិញ្ញបាទចង់បង្ហាញអំពីលក្ខណៈនៃការចិញ្ចឹមដាំជែកដាំជែកបាទតែលក្ខណៈនៃការដាំជែកនេះយើងមិនមែនជាលក្ខណៈចំការធំធំយើងទេយើងមានដីតែ2-3000ម៉ែត្រការ៉េអញ្ចឹងវាតិចតួចណាស់នេះវាយើងគេថាគាត់ថាជាលក្ខណៈគ្រួសារក៏ប៉ុន្តែខ្ញុំជឿថាបងប្អូនទស្សនិកជននៅតាមផ្ទះបងប្អូនទស្សនិកជនក៏មានដូចគ្នាដែរបាទលក្ខណៈដាំជែកណាព្រោះថាតាមខ្ញុំសង្កល់មើលគាត់ម្ល៉េះបងប្អូនជីវរដ្ឋយើងគាត់អត់ដែរទុកដីគាត់ឲ្យទនេចោលទេឲ្យតែមានវាលមានអីចឹងណាគាត់ច្រើនដាំភោគផលដំណាំផ្សេងផ្សេងអញ្ចឹងបងណាបាទហ្នឹងហើយមានគុលក្រីមានដើមឈើមានអីចឹងផ្សេងផ្សេងទៅហ្នឹងហើយហើយវាមិនខុសអីពីផ្ទះបងប្រិនទេបាទមានដីបងដាំជែកដាំអីចឹងណាអញ្ចឹងមិនថានៅតាមផ្ទះបងប្អូនជីវរដ្ឋយើងក៏មានដាំជែកដែរគុំតែមើលជែកទៅផ្លែធ្លោះធ្លោះដល់ហើយតែអ្វីដែលខ្ញុំចាប់អារម្មណ៍នេះដើរចូលមកមិញណាបាទបាទដើរចូលមករោងឯងមិញឃើញដើមជែកនៅខាងមុខទៀបទៀបល្អមែនអាហ្នឹងវាមិនបែកបែកកាប់ដើមឲ្យទឿឬយ៉ាងម៉េចអាហ្នឹងត្រូវហើយពោះជែកនេះគេហៅជែកណាំវ៉ាទឿប៉ុន្តែប្រជាជនយើងភាគច្រើនគាត់អត់បានមិនថាមិនស្គាល់អ្នកខ្លះក៏ស្គាល់ហើយអាការដើមជែកទឿហ្នឹងភាគច្រើនវាចំនឹងផ្នត់កំណត់មួយដែលថាអាហ្នឹងបើសិនយើងដាំទៅការប្រកបរបស់យើងវាអត់មានរីចម្រើនប៉ុន្តែខ្ញុំវាផ្ទុយពោះខ្ញុំជាអ្នកវិទ្យាសាស្ត្រពិតមួយអញ្ចឹងខ្ញុំអត់ទៅជឿជំនឿឯអ្វីដែលជំនឿអវិជ្ជមានខ្ញុំអត់ទៅឯពាក់ព័ន្ធនឹងការសែនព្រេនអីសុំបីរាល់ថ្ងៃប្រពន្ធខ្ញុំគាត់ចូលចិត្តសែនព្រេនអុជធូបអុជជារៀងរាល់សិលរបស់គាត់ប៉ុន្តែខ្ញុំមិនដែរប៉ះធូបមិនទៅសៃឯហើយមិនបានផ្ទុយនេះទេពួកខ្ញុំអត់មានជំនឿទៅលើអាជំនឿអរូបីដែលការជំនឿហ្នឹងវាមានរាប់រយរាប់ពាន់ឆ្នាំពីមុនមកប៉ុន្តែសម័យនេះគឺហៅថាសម័យវិទ្យាសាស្ត្រពិតអញ្ចឹងអ្វីដែលយើងធ្វើដែលវាឲ្យផលមកវិញអវិជ្ជមានយើងគួរកុំធ្វើអញ្ចឹងអ្វីដែលយើងធ្វើវិជ្ជមានចាំយើងធ្វើបាទបាទអញ្ចឹងបងអាចប្រាប់តិចទេបាននេះថាជែកនេះយើងជែកណាំវ៉ានេះគេហៅណាំវ៉ាភ្លុកណាំវ៉ាភ្លុកហ៎បាទមិនណាំវ៉ាខ្ពស់ទេអាហ្នឹងឯងពុយភ្លុកហ្នឹងវាដើមវាខ្ពស់ខ្ពស់ដើមវាធំធំអញ្ចឹងនៅដីផ្ទះបងចកាជែកហ្នឹងគឺមាន2ប្រភេទបាទមានជែកណាំវ៉ាវែងហើយនិងជែកណាំវ៉ាខ្លីបាទហើយឥឡូវខ្ញុំសួរថាតើកតាអីបានជំរុញឲ្យបងដាំជែកណាំវ៉ាខ្លីហ្នឹងតើវាមានអត្ថប្រយោជន៍មានរបៀបម៉េចខុសគ្នារបៀបម៉េចបងហើយលក្ខណៈនៃការមើលថែពីជែកយើងធម្មតាហ្នឹងវាខុសគ្នារបៀបម៉េចដែរបងបាទឥឡូវនេះខ្ញុំមានពូជ2ប្រភេទហ្នឹងពីមុនខ្ញុំមានពូជជែកស្ទើរតែជាង10មុខព្រោះខ្ញុំជាអ្នកសាវជ្រាវក្នុងការដាំជែកហ្នឹងអញ្ចឹងខ្ញុំដាំនៅលើផ្ទៃដីរបស់ខ្ញុំហ្នឹងដីរបស់ខ្ញុំតែកំពុងតែអង្គុយពីមុនដីខ្ញុំសុំគេដាំឬជួលទេក្រោយមកឥឡូវខ្ញុំបានទិញដីដែលមាន3000ម៉ែត្រការ៉េនេះអញ្ចឹងជាកម្មសិទ្ធិរបស់ខ្ញុំហើយអញ្ចឹងខ្ញុំធ្វើការដាំដុះខ្ញុំចង់ជីកខ្ញុំចង់កោះកាឯងនៅលើដីនេះគឺឲ្យលែងពិបាកដូចមុនហើយនេះជាសិទ្ធិរបស់យើងជាកម្មសិទ្ធិពីមុនយើងជួលយើងមិនអាចទៅជីកទៅកោះទៅកាយធ្វើផ្លូវទឹកទៅអីខេងខុងដីគេបានទេបាទ
អញ្ចឹងការដាំនៅពេលនោះឃើញថាវាអត់ឲ្យផលទេដោយសារយើងគ្រប់គ្រងអត់បានប៉ុន្តែឥឡូវនេះយើងគ្រប់គ្រងបានទាំងផ្លូវទឹកផ្លូវអីប្រព័ន្ធចាយចាយទឹកការស្រោចស្រពការបង្ហៀទឹកភ្លៀងទឹកអីគឺយើងមានគ្រប់គ្រងអញ្ចឹងវាអត់មានបញ្ហាក្នុងការផលិតទេអញ្ចឹងវាអត់មានអីជាឧបសគ្គកត្តាចង្រៃសម្រាប់យ៉ាងគឺត្រូវបាត់បង់អស់បាទអរគុណណាបងនេះគឺថាជាទឹកចិត្តមួយណានៅក្នុងការដែលយើងពីដំបូងដែលគ្មានដីរហូតដល់យើងដំបូងសុំគេធ្វើណាបាទហើយទៅក្រោយមកទិញគេបានជួលជួលគេលែងឲ្យឃើញយើងដាំអញ្ចឹងពេញអញ្ចឹងគេលែងឲ្យជួលម្ដងជួលជួលហើយទៅក្រោយមកគេលែងជួលហើយគេប្រកាសលក់ហ្មងអញ្ចឹងហើយប្រកាសលក់ហ្នឹងអាហ៊ានទិញខ្លួនឯងទៀតបាទទិញខ្លួនឯងប្រកាសជាថ្លៃហើយអញ្ចឹងខ្ញុំឲ្យអ្នកផ្សេងគេទិញឲ្យបាទទស្សនិកជនបាទធ្លាប់មានទេបាទធ្វើដំណាំកសិកម្មតាំងពីសុំដីគេរហូតដល់ជួលដីរហូតដល់ទិញដីគេដាច់ប៉ុន្តែតែចាំថាអ្វីដែលខ្ញុំធ្វើគឺខាតដោយសារខ្ញុំមានអាជីវកម្មផ្សេងទៀតមកទប់អាហ្នឹងឯងមិនមែនដោយសារវាចំណាញ់ដោយសារអាហ្នឹងឯងព្រោះដីយើងទិញដីគេរាប់ម៉ឺនហើយដល់ពេលយើងមកដាំដុះហើយចេញតែប៉ុណ្្នឹងឯងមិនបានអញ្ចឹងវាអត់មានតន់ហុចផលទេដោយសារខ្ញុំស្រឡាញ់វិស័យកសកម្មខ្ញុំសុខចិត្តយកដើមទុនពីផ្សេងមកដោយសារខ្ញុំមានសកម្មនៅខាងក្រៅអញ្ចឹងអញ្ចឹងខ្ញុំយកមកទិញដីអញ្ចឹងអាសកម្មវាចំទៅធនាគារអញ្ចឹងទៅយើងផ្ដល់ចរន្តសាច់ប្រាក់ជារៀងរាល់ខែឲ្យគេអញ្ចឹងទៅយើងឥឡូវយើងរស់បាទទិញរស់បានទីក្រុងទីមត្រីបាទនេះគឺជាសន្តិបងរិនតែខ្ញុំជឿថាបើជាលោកស្រីមិនអត់តន់អត់ជឿទេមិនជឿថាមិនដែលកសិករណាគាត់ទៅដាំជីតាំងពីសុំដីគេដាំរហូតដល់បើជួលដីរហូតដល់ទិញដីបានទេអញ្ចឹងប្រហែលជាបងប្រិនមានចំណុចអីពិសេសហើយអញ្ចឹងចង់ដឹងថាតើចំណុចពិសេសនោះយ៉ាងណាហ្នឹងជួបគ្នានៅក្នុងវគ្គទី2ជាមួយនឹងបងប្រិនគណៈពីនេះពីកម្មវិធីសុំអនុញ្ញាតសម្រាប់បន្តិចសិនបាទ